ចាសសូមជម្រាបសួរទស្សនិកជនលោកនាងកំពុងទស្សនានៅក្នុងកម្មវិធីដំណឹងពេលល្ងាចចាសដែលជម្រាបជូនលោកនាងនៅព័ត៌មានសំខាន់សំខាន់ដែលយើងនឹងសង្ខេបជូននៅល្ងាចនេះមានវត្តមាននាងខ្ញុំស៊ូជីរួមជាមួយនឹងលោកសុភ័ក្របាទទស្សនិកជនអនុញ្ញាតផ្ដើមនៅព័ត៌មានដំបូងបាទស្របពេលដែលថ្ងៃនេះគឺជាថ្ងៃ14កុម្ភៈដែលជាបុណ្យនៅបែបប្រចាំទីក្ដីស្រឡាញ់បាទប្រចាំប្រទេសទីនៃទីវាក្ដីស្រឡាញ់ក៏ប៉ុន្តែអាចឥឡូវទេសរដ្ឋមន្ត្រីអ៊ីមូលីដែលជាប្រធានអញ្ញាធិជិតប្រយុទ្ធនឹងជំងឺអេដបានថ្លែងថានៅថ្ងៃនេះគឺជាថ្ងៃដែលស្រឡាញ់ខ្លួនឯងការពារខ្លួនកុំឲ្យមានមេរោគហើយជាពិសេសទៅទៀតនោះគឺជំងឺអេដនេះតែម្ដងត្រូវស្រឡាញ់គ្រួសារនិងស្រឡាញ់សង្គមជាតិយើងការថ្លែងរបស់អាយដាមទេសរដ្ឋមន្ត្រីអ៊ីមូលីយ៉ាងដូចនេះគឺក្នុងពិធីអប់រំផ្សព្វផ្សាយការបង្ការចម្លងមេរោគអេដនិងជំងឺអេដក្រោមប្រធានបទកុំឲ្យក្តីស្រឡាញ់ចាញ់មេរោគអេដនៅថ្ងៃទី14ខែកុម្ភៈនេះអាយដាមបានបន្តទៀតថាជារៀងរាល់ឆ្នាំអាញាធរតែងតែរៀបចំពិធីពិសេសនេះឡើងគឺដើម្បីរំលឹកដល់យុវវ័យឲ្យបានដឹងទិវានៃក្តីស្រឡាញ់មិនមែនជាទិវាស្រឡាញ់តែសង្សារខ្លួនរួចប្រគល់ខ្លួនប្រាណនោះទេដែលកាលពីសម័យមុនធ្វើបានមួយចំនួនតូចនោះក្នុងឆ្នាំនេះយើងមានការបារម្ភច្រើនដោយសារបណ្ដាញអ្នកដែលមនុស្សប្រុសរួមភេទជាមួយមនុស្សប្រុសកើនឡើងយ៉ាងច្រើនហើយដែលអាចនឹងធ្វើឲ្យមានការផ្ទុះនៅការរីករាលដាលនៃមេរោគអេដដោយសារថាប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានថ្មីៗនេះអាចឲ្យមនុស្សតាក់ទងគ្នាបានយ៉ាងស្រួលដូចជាមិញនេះខ្ញុំបានសាកល្បងមើលប្រព័ន្ធ grinder ប្រព័ន្ធ blue នេះgrinder ក្នុង1គីឡូម៉ែត្រគេអាចរកឃើញគ្នាដែលអាចនឹងតាក់ទងគ្នារួមភេទជាមួយគ្នាហើយខ្ញុំបានផ្ដាំផ្ញើដល់យុវវ័យរបស់យើងជាពិសេសអ្នកដែលស្រឡាញ់ភេទដូចគ្នាអ្នកដែលរួមភេទដូចគ្នាសូមណែនាំធ្វើយ៉ាងណាឲ្យមានការប្រាស្រ័យស្រោតអាម៉ៃព្រោះមានវិធីដឹកមួយទេយើងមិនអាចហាមឃាត់មិនឲ្យគេស្រឡាញ់គ្នាទេយើងមិនអាចហាមឃាត់មិនឲ្យគេរួមភេទទេប៉ុន្តែគ្រាន់តែសូមឲ្យប្រុងប្រយ័ត្នសូមឲ្យមានសុវត្ថិភាពក្នុងការរួមភេទសូមកុំឲ្យមានការចម្លងទៅអ្នកឯទៀតអាចរំបានបន្ថែមទៀតថាអ្វីដែលក្រុមការងារជួបប្រទេសនៅពេលបច្ចុប្បន្ននេះគឺក្រុមបរោះដែលស្រឡាញ់បរោះដែលមានរហូតដល់ទៅ 70,000 នាក់កាលពីដើមឡើយមានតែជាង 30,000 នាក់តែប៉ុណ្ណោះឥឡូវតាមស្ថិតិចុងក្រោយមានប្រមាណជា 70,000 នាក់នៅក្នុងនោះអត្រានៃការឆ្លងមានការកើនឡើងពីដើមអត្រាឆ្លងមានជាង 3% បច្ចុប្បន្នគឺមានជាង 5% ដូច្នេះការកើនឡើងគួរឲ្យព្រួយបារម្ភនិងសំណុំពោក៏ដូចជាពីនេះដល់យុវវ័យសូមឲ្យប្រុងប្រយ័ត្នមែនទែននៃការរីករាលដាលរបស់មេរោគអេដនិងជំងឺអេដនិងសូមអរគុណដល់បណ្ដាក្រសួងពាក់ព័ន្ធនានាជាពិសេសគឺក្រសួងអប់រំយុវជននិងកីឡាដែលបានដាក់នៅកម្មវិធីអប់រំណែនាំដល់យុវវ័យឲ្យមានការប្រុងប្រយ័ត្នទៅលើសុខភាពបន្តពូជឥឡូវយើងបានជោគជ័យក្នុងចំណុចហ្នឹងហើយគឺក្នុងពិភពលោកទាំងមូលកម្ពុជាយើងឈានមុខគេហើយគឺយើងបានរហូតដល់ជាង97-100%អ្នកដែលមានជំងឺអេដចូលមកព្យាបាលសង្កត់ទាំងអស់ឥឡូវយើងនៅបាត់10,000នាក់ជាងទៀតយើងខិតខំរក10,000នាក់ហ្នឹង10,000នាក់ហ្នឹងដូចខ្ញុំធ្លាប់និយាយថាបើសិនជាគាត់សងំព្យាបាលអត់អីទេបើសិនជាគាត់ស្លាប់ទៅក៏មិនអីដែរបើសិនជាគាត់ចំណាក់ស្រុកអានេះក៏ចោតជាបញ្ញាក៏ប៉ុន្តែបើសិនជាគាត់លាក់មុខហើយនៅទៅបន្តចម្លងទៅអ្នកទៀតអានេះជាការជាហានិភ័យខ្ពស់របស់យើងក្រៅពីនោះយើងគិតគូរពីចេរភាពនៃកម្មវិធីដោយសារពិភពលោកឈានឆ្ពោះទៅរកការកាត់បន្ថយនៃជំនួយអន្តរជាតិប្រាក់ជំនួយអន្តរជាតិកាន់តែខ្សោយទៅខ្សោយទៅប៉ុន្តែយើងត្រូវគិតគូរថាបើសិនជាគ្មានជំនួយអន្តរជាតិក៏យើងនៅតែបន្តកម្មវិធីយើងបានដែរអានេះគេហៅថាចេរភាពនៃកម្មវិធី
ជាចុងក្រោយអាយរំទេសរដ្ឋមន្ត្រីបានបញ្ជាក់ទៀតថាតាមរយៈការអប់រំផ្សព្វផ្សាយតាមបណ្ដាសារព័ត៌មាននីអង្គការសង្គមស៊ីវិលផ្សេងៗជារៀងរាល់ឆ្នាំសូមជួយទាញអារម្មណ៍ដល់យុវវ័យយុវជនយុវតីយើងឲ្យប្រុងប្រយ័ត្ននៅក្នុងការចម្លងមេរោគអេដស៍និងការរីករាលដាលនៃជំងឺអេដស៍ចាត់តែស្នេហ៍ជន